លោកកិច្ចនជាទីប្រធានតំណឹងក្រសួងសុខាភិបាលក្នុងតំបន់កាហ្សាបានឲ្យដឹងថាការវាប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលសម្លាប់មនុស្ស70នាក់ក្នុងជំរំជនភៀសខ្លួនទំបីជាយ៉ាងណាក៏ដោយរហូតមកទុនពេលនេះខាងអ៊ីស្រាអែលមិនបានធ្វើអត្ថាធិប្បាយអ្វីឆ្លើយតបទៅនឹងការអះអាងរបស់ក្រសួងសុខាភិបាលកាហ្សានទេដែលគ្រាន់តែនិយាយយ៉ាងផ្សេងថាខ្លួនកំពុងតែពិនិត្យមើលសេចក្តីយឺតការ ការសង្ឃសុខាភិបាលនៅក្នុងតំបន់កាសាគ្រប់គ្រងដោយក្រុមហាម៉ាស់បានដឹងថាមនុស្សយ៉ាងហោច70នាក់ត្រូវបានស្លាប់នៅក្នុងការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះត្រូវចំផ្ទះជាច្រើនខ្នងនៅឯជំរំជនភៀសខ្លួនមួយកន្លែងនេះបើយតាមការចេងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី25ខែធ្នូឆ្នាំ2023 តាមក្រសួងសុខាភិបាល Gaza កាលពីប្រហែលខាងលើបានបញ្ឡាញផ្ទះជាច្រើនក្នុងនៅក្នុងជំរំជនភៀសខ្លួន Al Magazi ស្ថិតនៅភូមិខាងគណ្ដានៃដែនដីប៉ាឡេស្ទីនអ្នកនាំពាក្យក្រសួងសុខាភិបាល Gaza លោកអាសរ៉ាប់ Al Qudra ក៏បានបញ្ហាញការប្រួយបារម្ភផងដែរថាចំនួនអ្នកស្លាប់អាចនឹងកើនឡើងដោយសារតែមានជនជាតិប៉ាឡេស្ទីនច្រើនគ្រោះរងរបួសនៅក្នុងជំរំជនភៀសខ្លួននេះដល់ឡៃក្នុងហេតុការណ៍ដាច់ដល់ឡៃមួយទៀតក្រសួងសុខាភិបាល Gaza បានបញ្ជាក់ថាមនុស្ស10នាក់ ជាសមាជិកក្នុងក្រូសាតែមួយត្រូវបានសំឡັບក្នុងការវាប្រហាតាមផ្លូវអាកាសរបស់អ៊ីស្រាអែលត្រូវចំផ្ទះរបស់ពួកគេនៅឯជំរំជនភៀសខ្លួនចាបាលីស្ថិតនៅភៀសខੰងជើងនៃតំបន់កាសាក៏បញ្ជាក់ថាខាងយោធាអ៊ីស្រាអែលមិនបានធ្វើអត្ថាធិប្បាយអ្វីឆ្លើយតបទៅនឹងការអះអាងរបស់ក្រសួងសុខាភិបាលកាសានោះទេតែក្រွန်តៃនិយាយយ៉ាងคล័យថាកងតបអ៊ីស្រាអែលកំពុងពិនិត្យលើសេចក្តីរីកា